ចាស់ម្ចាស់ពងសេតបងប្អូនឥឡូវខ្ញុំនាំបងប្អូនមកមើលដើមតរេនដែលមានអាយុ7 8ឆ្នាំបងប្អូននេះដើមតរេនហ្នឹងអាយុ7ទៅ8ឆ្នាំអានេះតរេនតែ4ឆ្នាំ5ឆ្នាំគឺប្រមូលផលហើយនេះបងប្អូនមើលដើមតរេនតែ4 7 8ឆ្នាំធំណាស់ សម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការគ្រឿងបន្លាស់គ្រប់ប្រភេទបងបងអាចទៅតង់ខាងមករាសម្បត្តិសម្បត្តិសៀងហៃម៉ាន់បងបងណាខាងក៏គឺមានថ្មីកូពីស៊ីនគឺមានទាំងអស់អាចទៅតង់គ្រឿងបន្លាស់គ្រឿងឡានបងបងណាគាត់មានទាំងអស់អញ្ចឹងបងបងមានត្រូវការបងបងអាចទៅតង់ខាងមករាសម្បត្តិណាគឺ page របស់គាត់ឈ្មោះមករាសម្បត្តិអរគុណច្រើនបង។